ដល់កោគុកមួយនៅប្រទេសអាឡម៉ង់ត្រូវបានបដិសោ600កន្លែងក្រោយបុគ្គលិកហាត់ការបង្ហោះរូបសោលើបណ្ដាញសង្គម WhatsApp នៅថ្ងៃធ្វើការដំបងរបស់អ្នកនោណានោណាក៏ចង់បង្ហាញនៅស្ថាប័នដៃល្អដែរមែនទេ អ្នកកសលបុគ្គលិកហាត់ការយាមគុកមួយកន្លែងនៅអាលម៉ង់ធ្វើរឿងពុំកົບបីផ្ទុយនឹងបំរំដែលលោកបានបង្ខោះនៅរូបភាពសោរបស់ស្ថាប័ននៅលើគណនីបណ្ដាញសង្គម WhatsApp របស់ខ្លួនទោះបីជាទង្វើនេះជាអចេតនាក្តីប៉ុន្តែវាគឺជារឿងធ្ងន់ធ្ងរបំផុតសម្រាប់សន្តិសុខរបស់គុកឃុំឃាំងជាលទ្ធផលសោចំនួន600ទីតាំងត្រូវបានផ្លាស់ប្តូរទាំងអស់ដោយត្រូវចំណាយលុយរាប់ពាន់អឺរ៉ូបុគ្គលិកហាត់ការនោះបម្រើការងារនៅក្នុងគង្គ JVA Heidelberg ន <mí> ៅក្នុងរដ្ឋធានីអាឡម៉ង់គឺទីក្រុងប៊ឺលីនចំទីប្រជុំជន Brandenburg ហើយត្រូវបានរាយការណ៍ថាលោកថតរੂកខ្លួនឯងនៅក្នុងគុកនិងបានផ្ញើសារឲ្យមិត្តភ័ក្ដិទីផងបុគ្គលិកនោះត្រូវបានគេរកឃើញថាបានបង្ហាញនៅកូនសោសំខាន់បំផុតដែលជាកូនសោអាចចាក់សោទ្វีនិងច្រកទាំងអស់បានយោងតាមប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកអ្នកហាត់ការដែលមិនត្រូវបានបញ្ចេញឈ្មោះនោះដំបងឡើងលោកចង់អួតអំពីការងាយថ្មីរបស់គាត់ ច្បាស់ណាស់ថាលោកមិនបានដឹងអំពីផលប៉ះពាល់នៃសកម្មភាពនេះទេជាក់ស្ដែងដូចជាករណីបង្ហាញសោនេះអញ្ចឹងប៉ុន្តែវាអាចនឹងត្រូវបានផលិតឡើងវិញដោយអ្នកឯកទេសយ៉ាងងាយស្រួលប្រសិនបើរឿងនេះកើតឡើងហើយសោត្រូវបានចម្លងនិងចារចោលនៅខាងក្នុងវាអាចនាំឲ្យមានការបំបីដល់ថ្មមួយនៃពន្ធនាគារដែលបច្ចុប្បន្នមានអ្នកទោសចំនួន657នាក់បើតុអ្វីជាគេមិនបានដឹងថាអ្នកណាជួនដំណឹងដល់ពន្ធនាគារអំពីរុះថតក៏ដែរ ពលតែប្រព័ន្ធគន្លឹះនៃពន្ធធនីការទាំងមូលត្រូវបានផ្លាស់ប្តូរនេះរួមបញ្ចូលទាំងការដំឡើងសោនិងកូនសោថ្មីចំនួន600ហេតុការណ៍នេះត្រូវបានរាយការទៅកាន់អញ្ញាធិយុតិធិការនៅថ្ងៃព្រហស្បតិ៍ដោយអ្នកនាំពាក្យ Sebastien Bron បានបញ្ជាក់ថាក្របទ្វារឆ្លងកាត់ទាំងអស់ត្រូវត្រូវបានផ្លាស់ប្តូរកិច្ចខិតខំប្រឹងប្រែងទាំងនោះមិនមានលំអិតថោកទេ ប្អូនយើងមិនត្រឹមតែត្រូវការទិញមេសោនិងសោថ្មីថ្មីប៉ុណ្ណោះទេប៉ុន្តែវាត្រូវការសមាជិកបុគ្គលិកចំនួន20នាក់ទៀតក្នុងការដំឡើងការរៀបចំសន្តិសុខថ្មីនេះមិនន័យអំពីការចំណាយដើម្បីកោះយកកូនសោចាស់ចេញផុងទោះបីជាមិនតន់មានការធ្វើបច្ចុប្បន្នភាពជាផ្លូវការលើការក្រុងទុកក៏ដោយអ្នកចំណេញប៉ាន់ស្មានថាវានឹងត្រូវចំណាយទឹកប្រាក់អស់ចំនួន50000អឺរ៉ូជាមួយគ្នានឹងផងដែរអ្នកនំពៀកលុបរង បាននិយាយបន្តថានិយមហាត់ការត្រូវបានហាមឃាត់មិនអោយចូលទៅបម្រើការងារនៅក្នុងស្ថាប័ននេះព្រ្លៀមៗក្រៅកម្មសិក្សាត្រូវបានបញ្ចប់ដូច្នេះមិនត្រឹមតែគាត់ទំនោងជីប័តបងការងាររបស់គាត់ប៉ុណ្ណោះទេប៉ុន្តែកំហុសរបស់គាត់អាចធ្វើឲ្យគាត់ខាត់បងពេលវេលាធំទាំងអស់ដោយសារតែខាង WhatsApp មេកុំឡែនបំដ ाम ជីវិតរីករាយនិងជោគជ័យនៅទីនេះ ព័ន្ធប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher អាវស្បែកជើងលេខ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ